សេចក្តីរាយការណ៍ពិស្ដាក្រុមអ្នកសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាជំរុញឲ្យរបបក្រុងភ្នំពេញទម្លាក់ចោលបទចោទលើអតីតបុគ្គលិកអាស៊ីសេរី2រូបដើម្បីផ្ដល់យុត្តិធម៌ជូនពួកគាត់និងបង្ហាញពីការចាប់ផ្ដើមបើកចំហសេរីភាពសារព័ត៌មានការលើកឡើងនេះបន្ទាប់ពីមេដឹកនាំរបបក្រុងភ្នំពេញចង់បើកទូលាយសេរីភាពសារព័ត៌មាននិងផ្ដល់ឱកាសឲ្យស្ថាប័នសារព័ត៌មានឯករាជ្យបើកការិយាល័យរបស់ខ្លួននៅកម្ពុជាឡើងវិញបាទពីរដ្ឋធានី Washington លោកថនថារ៉ូរាយការណ៍ព័ត៌មាននេះក្រុមអ្នកកាសែតមកពីស្ថាប័នផ្សេងៗគ្នាចាត់ទុកថាការដែលរបបក្រុងភ្នំពេញគ្រាន់តែចេញសេចក្តីថ្លែងការណ៍ចង់បន្ធូរបន្ថយភាពតានតឹងផ្នែកសេរីភាពសារព័ត៌មាននៅកម្ពុជាតាមរយៈការអនុញ្ញាតឲ្យវិទ្យុអាស៊ីសេរីនិងវិទ្យុ VOA បើកការិយាល័យរបស់ខ្លួននៅកម្ពុជាឡើងវិញនោះគឺមិនទាន់គ្រប់គ្រាន់ទេពួកគេទាមទារឲ្យរបបក្រុងភ្នំពេញទម្លាក់ចោលបទចោទប្រកាន់ផ្សេងៗលើអ្នកសារព័ត៌មាននិងកែប្រែស្ថានភាពព័ត៌មានឲ្យដូចកាលពីមុនការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017អ្នកកាសែតល្បីឈ្មោះម្នាក់លោកម៉ៃទិដ្ឋារាដែលកំពុងបំពេញការងារនៅកាសែតខ្មែរ Times និយាយថាលោកស្វាគមន៍ចំពោះសេចក្តីថ្លែងការណ៍របស់របបក្រុងភ្នំពេញដែលមានបំណងបើកចំហសេរីភាពសារព័ត៌មានឡើងវិញប៉ុន្តែអ្វីដែលអ្នកសារព័ត៌មានចង់ឃើញបន្ថែមទៀតនោះគឺការទម្លាក់ចោលបទចោទលើអតីតបុគ្គលិកអាស៊ីសេរី2នាក់គឺលោកអ៊ួនឈិននិងលោកយាងសុធិរិនព្រោះពួកគាត់ទាំងពីរបំពេញការងារដោយវិជ្ជាជីវៈល្អស្លូតត្រង់និងដើម្បីជីវិតប៉ុណ្ណោះបើសិនជាលោកនាយរដ្ឋមន្ត្រីគាត់គិតគូរដល់វិស័យសារព័ត៌មានយើងក៏សូមស្នើសុំឲ្យលោកយុទ្ធត្រីលោកពិចារណាគិតគូរទៅដល់សារព័ត៌មាន2នាក់ដែលកំពុងតែជាប់ចោទនៅក្នុងតុលាការនៅឡើយណាសូមឲ្យពិចារណាក្នុងករណីនឹងអាចអន្តរាគមន៍ទៅតុលាការឲ្យទម្លាក់បទចោទលើពួកគាត់ឬក៏ជំរុញករណីទៅមុខដូចជានៃដាក់ជីដែលជំរុញជំនុំរឿងឲ្យបញ្ចប់នៅក្នុងខែ12ហ្នឹងណាអ្នកកាសែតម្នាក់ទៀតមកពីវិទ្យុខ្មែរកម្ពុជាក្រោមកញ្ញាឋានរស្មីលើកឡើងថាការប្រកាសឲ្យស្ថាប័នព័ត៌មានអន្តរជាតិដំណើរការនៅកម្ពុជាវិញគឺជាចំណុចវិជ្ជមានមួយប៉ុន្តែកញ្ញានៅតែសោកស្ដាយដែលរបបដឹកនាំសពថ្ងៃមិនបានបញ្ជាអំពីការទម្លាក់ចោលរាល់ការចោទប្រកាន់លើអតីតបុគ្គលិកអាស៊ីសេរី2រូបគឺលោកអ៊ួនឈិននិងលោកយាងសុធិរិនដែលកំពុងស្ថិតក្រោមការដាក់ឲ្យត្រួតពិនិត្យតាមផ្លូវតុលាការមុននឹងអំពាវនាវឲ្យគេមកតែគួរតែទម្លាក់បាត់ចោលផ្សេងហើយសារភាពថាពួកគាត់ទៅជាមិនបានខុសនៅអ្វីដែលច្បាប់បានចែងមែនទទួលស្គាល់ថាពួកគាត់មិនមែនខុសដោយអ្វីដែលគេចោទទៅហើយទទួលស្គាល់ថាការចោទនឹងជារឿងមួយដែលយកច្រឡំយកខុសទៅតែឯងរាអ្នកកាសែតមកពីវិទ្យុ VOD របស់មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM លោកពៅមេតាមើលឃើញថាមកដល់ពេលនេះស្ថានភាពសារព័ត៌មាននៅតែមិនទាន់វិលទៅរកភាពល្អប្រសើរគួរឲ្យកត់សម្គាល់នៅឡើយទេបើទោះបីជារបបក្រុងភ្នំពេញព្រមឲ្យអាស៊ីសេរីនិង VOA ដំណើរការនៅកម្ពុជាឡើងវិញក្តីការលើកឡើងនេះព្រោះនៅមុនការបោះឆ្នោតជាតិឆ្នាំ2018របបក្រុងភ្នំពេញក៏បានបិទវិទ្យុជាង30ស្ថានីយ៍ទៀតមិនឲ្យផ្សាយកម្មវិធីព័ត៌មានរបស់វិទ្យុឯករាជ្យនោះទេរួមទាំងការធ្វើទុកបុកម្នេញនិងការចាប់ខ្លួនអ្នកសារព័ត៌មានឯករាជ្យទាំងគ្មានភស្តុតាងច្បាស់លាស់លើសពីនេះទៀតអតីតអ្នកកាសែត VOD ក៏ធ្លាប់ត្រូវសន្តិសុខក្រុងភ្នំពេញវាយសម្លាប់នៅក្បែរទីលានប្រជាធិបតេយ្យចាស់ហើយគ្មានការបកស្រាយនឹងរោគដែលទទួលខុសត្រូវនោះទេលោកពៅមេតាបន្តថាល្មមដល់ពេលទម្លាក់ចោលបទចោទលើអតីតបុគ្គលិកអាស៊ីសេរីនិងអ្នកសារព័ត៌មានផ្សេងទៀតហើយព្រោះតុលាការមិនបានរកឃើញភស្តុតាងជាប់ប្រកាន់ពួកគាត់ច្បាស់លាស់នោះទេលោកបារម្ភថាការរក្សាបទចោទលើអ្នកកាសែតបែបនេះគឺធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងលើសេរីភាពសារព័ត៌មានហើយរដ្ឋាភិបាលបាត់បង់ព័ត៌មានពិតនឹងនៅតែមានកេរ្តិ៍ឈ្មោះកាន់តែអាក្រក់ដដែលព្រោះផុសតាំងតែបង្ហាញពីតុលាការកន្លងមកវាអត់មានអីដែលថាពួកគាត់នឹងតាមទៅអីខុសទេហើយទាំងព័ត៌មានអាស៊ីសេរីអ្នកព័ត៌មានផ្សេងៗទៀតដែលធ្វើការងារបំពេញជីវៈរបស់ខ្លួនហើយមានជំហរហ៊ាននិគុណរដ្ឋបាលដូចជាអតីតសម្បូរនៃលីអីពួកទៅមានការសម្រាប់ចោលហើយអត់ទៅតែគាត់ធ្វើការងារវិញបានពេញពេញតែគាត់បានស្ថាប័នគាត់បានពេញទៅយើងទៅគឺការរក្សានៅប្រទេសតាមព័ត៌មាននៅក្នុងប្រទេសយើងហើយអ្នកកាសែតម្នាក់ទៀតកញ្ញាកាន់វិជ្ជការនិយាយថាបើសិនជារបបក្រុងភ្នំពេញពិតជាមានឆន្ទៈបន្ធូរបន្ថយភាពតានតឹងផ្នែកសារព័ត៌មានមែននោះមិនគួររក្សាបទចោទនិងចេះតែអូសបន្លាយពេលវេលាហើយរិះរោចបទល្មើសឬភស្តុតាងមិនសមរម្យផ្សេងៗដើម្បីដាក់បន្ទុកលើអតីតបុគ្គលិកអាស៊ីសេរីបន្ថែមទៀតនោះទេកញ្ញាចង់ឃើញរបបក្រុងភ្នំពេញធានាឲ្យអ្នកសារព័ត៌មានជាតិនិងអន្តរជាតិអាចវិលទៅបំពេញការងាររបស់ខ្លួនឡើងវិញដោយសេរីនិងគ្មានការភ័យខ្លាចអាស៊ីសេរីគឺអាចត្រឡប់មកធ្វើការងារដោយធម្មតាស្របតាមច្បាប់ធម្មតាអញ្ចឹងខ្ញុំនៅតែគិតថាការទម្លាក់ចោលបទចោទទៅលើអតីតអ្នកសារព័ត៌មានអាស៊ីសេរី2រូបពាក់ព័ន្ធជាមួយនឹងការធ្វើព័ត៌មានបញ្ជូនទៅអាស៊ីសេរីផ្សេងៗជាដើមដែលពួកគាត់ចោទអីហ្នឹងគួរតែត្រូវបានទម្លាក់ចោលកាលពីថ្ងៃទី3ខែធ្នូរបបក្រុងភ្នំពេញបង្ហាញចំហទន់ភ្លន់ឆ្ពោះទៅរកការបន្ធូរបន្ថយភាពតានតឹងផ្នែកសេរីភាពសារព័ត៌មាននៅកម្ពុជាស្របពេលដែលរបបនេះកំពុងរងការគៀបសង្កត់ផ្នែកសេដ្ឋកិច្ចនិងនយោបាយពីសហគមន៍អន្តរជាតិ
ក្រសួងការបរទេសកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ថាវិទ្យុអាស៊ីសេរីនិងវិទ្យុសំឡេងសហរដ្ឋអាមេរិកដែលបានបិទការិយាល័យតំណាងរបស់ខ្លួននៅកម្ពុជាអស់រយៈពេលជាង1ឆ្នាំមកហើយនេះអាចមានសេរីភាពបើកការិយាល័យរបស់ខ្លួននៅកម្ពុជាឡើងវិញបានបន្ថែមលើស្ថាប័នវិទ្យុទាំងពីរនេះរបបលោកហ៊ុនសែនអះអាងថានឹងអនុញ្ញាតឲ្យសារព័ត៌មានជាភាសាអង់គ្លេសនិងខ្មែរ The Cambodia Daily អាចចាប់ផ្ដើមប្រតិបត្តិការរបស់ខ្លួនឡើងវិញបានដែរប៉ុន្តែក្នុងលក្ខខណ្ឌដែលដោះស្រាយបំណុលពន្ធដាររួចរាល់សិនប៉ុណ្ណោះអាស៊ីសេរីទាមទារឲ្យទម្លាក់ចោលបទចោទលើអតីតបុគ្គលិកមុនដំណើរការនៅកម្ពុជាឡើងវិញចំណែកម្ចាស់កាសែត The Cambodia Daily ប្រកាសមិនវិលទៅបើកកាសែតនៅស្រុកខ្មែរវិញទេព្រោះខ្លាចការធ្វើទុកបុកម្នេញដដែលនិងអំពើពុករលួយអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងព័ត៌មានលោកអ៊ុកកំសែងជាច្រើនលើកតែលោកមិនទទួលទូរស័ព្ទអ្នកនាំពាក្យក្រសួងយុតិធធម៌លោកជិនម៉ាលីនថ្លែងថាការបើកចំហសេរីភាពសារព័ត៌មានគឺជារឿងផ្សេងដាច់ដោយឡែកពីរឿងនីតិវិធីតុលាការដូច្នេះមិនអាចទម្លាក់ចោលបទចោទដោយការទាមទាររបស់ក្រុមអ្នកសារព័ត៌មានឡើយចឹងក្នុងការនៃអាស៊ីសេរីពីរនាក់នេះគឺក៏មិនខុសពីសាច់ជាតិដែរគឺអាចថាការទៅជាដំណើរការទៅជាទៅទៀតដើម្បីសម្រេចសេចក្តីរបស់អង្គការចុងក្រោយថាពីព្រោះទីក្រោយណាគាត់ថាការសម្រេចយ៉ាងណានោះការប្រតិចោលឬក៏មិនទេវាជាសមត្ថកិច្ចរបស់តុលាការហើយនៅតែករណីនេះវាអត់តកតងដល់ការបើកចំហសេរីភាពសារព័ត៌មានដែលរដ្ឋាភិបាលបានធ្វើនៅពេលថ្មីៗទេការនេះជាការនៃតុលាការដែលជាដំណើរការតាមច្បាប់ធម្មតាបាទអតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំងពីររូបត្រូវបានតុលាការដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នកាលពីថ្ងៃទី21ខែសីហាឆ្នាំ2018ក្រោយអ្នកទាំងពីរបានជាប់ឃុំក្នុងពន្ធនាគារព្រៃសរអស់រយៈពេល280ថ្ងៃឬជាង9ខែដោយមិនទាន់ទទួលបានការជំនុំជម្រះនៅឡើយការដោះលែងបណ្ដោះអាសន្ននេះគឺមានន័យថាបទចោទប្រឆាំងពួកគាត់ទាំងប៉ុន្មានគឺនៅដដែលពេលនេះអ្នកទាំងពីរត្រូវបានតុលាការដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដែលមានន័យថាពួកគាត់នៅតែរងការរឹតបន្តឹងសិទ្ធិសេរីភាពជាច្រើនរួមទាំងការមិនអនុញ្ញាតឲ្យផ្លាស់លំនៅឋានដោយគ្មានការអនុញ្ញាតពីចក្រមស៊ើបសួរមិនត្រូវចេញទៅក្រៅប្រទេសត្រូវបង្ហាញខ្លួននៅសប្តាហ៍ទី1ជារៀងរាល់ខែនៅប៉ុស្តិ៍នគរបាលស្ទឹងមន្ទីរជាដើមក្នុងករណីអ្នកទាំងពីរមិនបានអនុវត្តតាមការបង្គាប់នេះពួកគាត់អាចនឹងត្រូវចាប់ឃុំឡើងវិញទោះយ៉ាងណាក្តីក្នុងរយៈពេលឃុំខ្លួននឹងការចាប់ប្រកាន់យ៉ាងយូរនេះតុលាការគ្មានបង្ហាញភស្តុតាងដើម្បីដាក់បន្ទុកលើអ្នកទាំងពីរនោះទេគ្រាន់តែតុលាការចោទប្រកាន់ពីបទលួចផលិតព័ត៌មានបញ្ជូនឲ្យរដ្ឋបរទេសតាមមាត្រា445នៃក្រមព្រហ្មទណ្ឌប៉ុន្តែរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងទទួលស្គាល់ថាអាស៊ីសេរីមិនខុសច្បាប់នោះទេហើយអាស៊ីសេរីបិទការិយាល័យខ្លួនឯងភ័យខ្លាចខ្លួនឯងដូច្នេះអាចបើកដំណើរការឡើងវិញបានជាមួយគ្នានេះលោកជិនម៉ាលីងក៏អះអាងថាអាស៊ីសេរីមិនខុសច្បាប់នោះទេហើយការចាប់ខ្លួននិងការចោទប្រកាន់អតីតបុគ្គលិកអាស៊ីសេរីទាំងពីររូបក៏មិនពាក់ព័ន្ធជាមួយអាស៊ីសេរីដែរគឺពួកគាត់ទាំងពីរបានប្រព្រឹត្តបទល្មើសច្បាប់ព្រហ្មទណ្ឌមួយចំនួនដូចជាការលួចបញ្ជូនព័ត៌មានសម្ងាត់ទៅឲ្យរដ្ឋបរទេសដែលអាចធ្វើឲ្យអន្តរាយដល់ជាតិប៉ុន្តែលោកមិនបានបង្ហាញថាពួកគាត់បញ្ជូនតាមរយៈណាបញ្ជូនព័ត៌មានអ្វីហើយបញ្ជូនទៅប្រទេសណានោះទេការអនុវត្តច្បាប់ទៅលើបុគ្គលទាំងពីរនេះមិនមែនដោយសារតែអ្នកទាំងពីរនេះជាទាំងបុគ្គលិកអាស៊ីសេរីឬក៏ដោយសារតែការអនុវត្តនៅសិទ្ធិសេរីភាពសារព័ត៌មានទេមិនមែនទេការអនុវត្តច្បាប់នេះគឺដោយសារតែអ្នកទាំងពីរត្រូវបានរកឃើញថាប្រព្រឹត្តអំពើមួយចំនួនដែលបញ្ញត្តិថាជាបទល្មើសក្នុងក្រមព្រហ្មទណ្ឌចឹងគឺជារឿងពិសេសនេះឆ្លើយតបបញ្ហានេះអតីតបុគ្គលិកអាស៊ីសេរីលោកយាងសុធិរិនបាននិយាយទាំងឈឺចាប់ថាការចាប់ខ្លួននិងចោទថាពួកគាត់បញ្ជូនព័ត៌មានឲ្យរដ្ឋបរទេសនោះគឺគេផ្ដោតសំខាន់ពាក់ព័ន្ធជាមួយវិទ្យុអាស៊ីសេរីគ្មានស្ថាប័នណាផ្សេងនោះទេម្យ៉ាងទៀតអាជ្ញាធរនិងតុលាការតែងតែចោទពួកគាត់ថាដោយសារពួកគាត់នៅតែលួចលាក់ធ្វើការឲ្យអាស៊ីសេរីក្រោយពីបិទការិយាល័យនៅភ្នំពេញលោកយាងសុធិរិនបន្តថាអ្វីដែលចោទនៅលើពួកគាត់គ្រាន់តែលេសប៉ុណ្ណោះលោកស្នើសុំឲ្យទម្លាក់ចោលការចោទប្រកាន់នានាលើអ្នកសារព័ត៌មានទាំងអស់ដើម្បីកាន់តែបង្ហាញឲ្យអន្តរជាតិមើលឃើញថាកម្ពុជាពិតជាចាប់ផ្ដើមបើកឲ្យមានសេរីភាពសារព័ត៌មានឡើងវិញគួរតែបង្ហាញផុសតាងឲ្យខ្ញុំបានឃើញផងហើយកុំចេះតែនិយាយឲ្យដោយគ្មានផុសតាងហើយចេះតែតម្លាក់កំហុសយើងខ្ញុំទាំងពីរថាខ្ញុំធ្វើចារកម្មហើយទីបំផុតមិនដឹងថារកប្រទេសដែលខ្ញុំចារកម្មអត់មិនបានហើយចេះតែបន្តរក្សាបទចោទមកលើយើងខ្ញុំធ្វើបាបទាំងផ្លូវកាយផ្លូវចិត្តដល់ក្រុមគ្រួសារខ្ញុំមកយើងខ្ញុំមានការឈឺចាប់ណាស់នៅពេលដែលលើកឡើងអញ្ចឹងអីខ្ញុំចង់ជំរុញទៅតុលាការឥឡូវការស៊ើបអង្កេតហ្នឹងវាវែងឆ្ងាយហើយអញ្ចឹងចេះតែបន្តរក្សាអញ្ចឹងបន្តចេះតែបន្តទុកឲ្យយើងខ្ញុំរស់នៅដោយគ្មានសេរីភាពអញ្ចឹងដូចយ៉ាងម៉េចសូម្បីតែទៅស្រុកកំណើតជួបឪពុកជួបម្ដាយក៏មិនបានដែរហើយវាជាអយុត្តិធម៌ខ្លាំងសម្រាប់យើងខ្ញុំដែលគួរណាតែបញ្ចប់ការស៊ើបអង្កេតហើយប្រកាសលទ្ធផលនៃការស៊ើបអង្កេតឲ្យបានលឿនដើម្បីឲ្យបានយើងខ្ញុំហ្នឹងបានដឹងផងថាតើការស៊ើបអង្កេតដល់កម្រិតណាហើយចេះតែនៅស្ងៀមហើយមិនមានរយៈការបត់ចោលហើយចេះតែបន្តថាស៊ើបអង្កេតហើយយើងខ្ញុំរកការងារធ្វើមិនបានអញ្ចឹងគ្រួសារមិនបានហើយយើងទុករៀងរាល់ថ្ងៃហើយត្រូវតែរវល់ទៅបង្ហាញមុខចំពោះសមត្ថកិច្ចជារៀងរាល់ខែ
អញ្ចឹងគឺវាពិបាកសម្រាប់ជីវិតយើងខ្ញុំបាទក្រុមអ្នកសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាលើកឡើងថាពួកគេគ្រោងនឹងដាក់ញត្តិជូនលោកហ៊ុនសែនក្នុងឱកាសដែលលោកហ៊ុនសែនជួបជាមួយអ្នកសារព័ត៌មានក្នុងស្រុកលើកទី3នៅថ្ងៃទី11ខែមករាឆ្នាំ2019នៅកោះពេជ្រដើម្បីស្នើឲ្យលោកជួយជំរុញទៅតុលាការដោះលែងនិងទម្លាក់ចោលការចោទប្រកាន់លើអ្នកសារព័ត៌មានទាំងអស់ជាពិសេសអតីតបុគ្គលិកអាស៊ីសេរីដែរអ្នកសារព័ត៌មានលើកឡើងថានៅក្នុងសង្គមប្រជាធិបតេយ្យអ្នកសារព័ត៌មានបានដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្តល់ព័ត៌មានពិតជូនដល់សាធារណជនខ្ញុំបាទថនថារ៉ូអាស៊ីសេរីរដ្ឋធានី Washingtonលោកនាងជាទីមេត្រីនៅខេត្តកោះកុងនេះវិញក្រសួងយុតិធម៌បញ្ជាឲ្យតុលាការខេត្តនេះពិនិត្យមើលភាពអសកម្មក្នុងសំណុំរឿងរបស់សកម្មជនបរិស្ថានលោកអាលិចដែលរងការចោទប្រកាន់ពីបទសំគំនិតក្នុងអំពើគំរាមកំហែងថានឹងធ្វើឲ្យខូចខាតដែលភ្ជាប់នឹងបញ្ហាវ័យមួយលោកអាលិចបានរងការចោទប្រកាន់ក្នុងសំណុំរឿងព្រហ្មទណ្ឌនេះអស់រយៈពេលប្រមាណ3ឆ្នាំទៅហើយដោយមិនទាន់ទទួលបានការជំនុំជម្រះនៅឡើយខណៈយុវជន3នាក់ផ្សេងទៀតដែលរងការចោទប្រកាន់ក្នុងសំណុំរឿងដូចគ្នានេះត្រូវបានតុលាការជំនុំជម្រះនិងប្រកាសសាលក្រមរួចទៅហើយបាទពីរដ្ឋធានី Washington អ្នកស្រីសូជីវីរាយការណ៍អំពីរឿងនេះសកម្មជនបរិស្ថានជនជាតិអេស្ប៉ាញលោក Alejandro González Davidson អះអាងប្រាប់អាស៊ីសេរីថាលោកបានទទួលដំណឹងពីមេធាវីរបស់លោកថារដ្ឋមន្ត្រីក្រសួងយុតិធធម៌លោកអង្គវង្សវឌ្ឍនាបានបញ្ជាឲ្យប្រធានតុលាការខេត្តកោះកុងធ្វើអធិការកិច្ចលើភាពអសកម្មរបស់ចៅក្រមដែលទទួលបន្ទុកក្នុងរឿងក្តីព្រហ្មទណ្ឌរបស់លោកថ្លែងថានេះជាសញ្ញាវិជ្ជមានដែលក្រសួងយុតិធធម៌អន្តរាគមន៍លើពាក្យបណ្ដឹងរបស់លោកក៏ប៉ុន្តែលោកហាក់មិនមានជំនឿទេថាប្រធានតុលាការខេត្តកោះកុងនឹងរាយការណ៍ការពិតទៅរដ្ឋមន្ត្រីក្រសួងយុតិធធម៌ដោយសារតែប្រធានតុលាការខេត្តកោះកុងនាពេលបច្ចុប្បន្ននេះគឺជាអតីតចៅក្រមដែលទទួលបន្ទុករឿងក្តីរបស់លោកនោះតែម្ដងពីមុនមានមករាដើរតួជាចៅក្រមជំនុំជម្រះឥឡូវហ្នឹងគាត់ជាប្រធានតុលាការខេត្តកោះកុងគាត់ជាមនុស្សដែលមានអំណាចគួរសមជាមនុស្សដែលពោពេញទៅដោយអំពើពុករលួយនៅក្នុងខេត្តកោះកុងហើយក៏គាត់ជាកូននៃអភិបាលខេត្តព្រះសីហនុអញ្ចឹងខ្ញុំមិនជឿជាក់ថារបាយការណ៍ដែលក្រសួងយុតិធធម៌ចង់បានគឺជារបាយការណ៍ពិតប្រាកដឬក៏ជារបាយការណ៍ដែលមានគុណភាពដែលមិនលំអៀងទេអញ្ចឹងក្នុងពេលនេះខ្ញុំសូមមិនវិនិច្ឆ័យស៊ីជម្រៅអីប្រមាណទេខ្ញុំមានតែរីករាយដែលរដ្ឋមន្ត្រីនៃក្រសួងយុតិធធម៌បញ្ជាឲ្យតុលាការបន្តកុំឲ្យវាគេបន្តទៅមុខទៀតកាលពីដើមខែកក្កដាកន្លងទៅលោកអាលិចតាមរយៈមេធាវីរបស់លោកបានដាក់ពាក្យប្តឹងប្រធានតុលាការខេត្តកោះកុងលោកមានមករានិងចៅក្រមភាពសុភាទៅឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមដើម្បីស្នើសុំឲ្យស្ថាប័នកម្ពុជាមួយនេះពិនិត្យនិងចាត់វិធានការលើភាពអសកម្មរបស់ចៅក្រមទាំងពីររូបដើម្បីធានាការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋធានាឲ្យមានដំណើរការល្អនៃអង្គការតុលាការនិងស្ថាប័នអัยការព្រមទាំងផ្ដល់យុត្តិធម៌ក្នុងសំណុំរឿងក្តីគ្រប់ប្រភេទឲ្យបានឆាប់រហ័សលោកក៏បានប្តឹងសុំឲ្យក្រសួងយុត្តិធម៌ធ្វើអធិការកិច្ចលើភាពជាប់គាំងនៃសំណុំរឿងនេះដែរការប្តឹងផ្តល់នេះដោយសារតែលោកអាលិចយល់ថាចៅក្រមតុលាការខេត្តកោះកុងមិនអើពើចំពោះសំណុំរឿងព្រហ្មទណ្ឌដែលលោកត្រូវបានចោទប្រកាន់ថាជាជនជាប់ចោទរួមគំនិតជាមួយនឹងសកម្មជនបរិស្ថាន3នាក់ផ្សេងទៀតក្នុងអំពើគំរាមកំហែងថានឹងធ្វើឲ្យខូចខាតដែលភ្ជាប់នឹងបញ្ជាអ្វីមួយលោកសាន់ម៉ាឡាលោកត្រីសុវិគានិងលោកស៊ីមសំណាងត្រូវបានអាជ្ញាធរខេត្តកោះកុងចាប់ខ្លួននិងក្រោយមកត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារ18ខែពីបទគំរាមកំហែងនិងធ្វើឲ្យខូចខាតដែលភ្ជាប់ទៅនឹងបញ្ជាអ្វីមួយនៅពេលពួកគេនិងអ្នកភូមិជាច្រើនទៀតចោះទប់ស្កាត់សកម្មភាពបូមខ្សាច់របស់ក្រុមហ៊ុនឯកជននៅក្នុងខេត្តកោះកុងពីដំបូងឡើយអាលិចនិងយុវជនទាំង3នាក់
ត្រូវបានចាប់ប្រកាន់នៅក្នុងសំណុំរឿងតែមួយប៉ុន្តែក្រោយមកតុលាការបានបំបីសំណុំរឿងជា2ដោយសំណុំរឿងទី2មានតែលោកអាឡិចម្នាក់ឯងប៉ុណ្ណោះមេធាវីការពីក្តីរបស់លោកអាឡិចអះអាងថាសំណុំរឿងនេះបានបិទការស៊ើបសួរនិងបានទៅដល់ដៃចៅក្រមជំនុំជម្រះអស់រយៈពេលប្រមាណ3ឆ្នាំទៅហើយក៏ប៉ុន្តែមិនទាន់ឃើញចៅក្រមកំណត់ពេលវេលាជំនុំជម្រះនៅឡើយអាស៊ីសេរីមិនអាចតាក់ទងប្រធានតុលាការខេត្តកោះកុងលោកមីនមករានិងចៅក្រមភាពសុភាដែលរងការប្តឹងផ្តល់ពីសកម្មជនបរិស្ថានលោកអាឡិចជុំវិញរឿងភាពអសកម្មមិនចាត់ការរឿងក្តីនេះនៅឡើយទេអ្នកនាំពាក្យក្រសួងយុតិធធម៌លោកជិនម៉ាលីនថ្លែងថាលោកមិនបានដឹងច្បាស់ទេថាតើសំណុំរឿងនេះពិតជាត្រូវបានបិទបញ្ចប់ការស៊ើបសួរនិងរុញទៅដល់ដៃចៅក្រមជំនុំជម្រះរួចហើយមែនឬមួយក៏យ៉ាងណានោះលោកអះអាងថាភាពយឺតយ៉ាវនៃសំណុំរឿងមួយប្រៀបធៀបនឹងសំណុំរឿងមួយទៀតមិនអាចរាប់ថាជាភាពអសកម្មរបស់មន្ត្រីតុលាការឡើយព្រោះអាចដោយសារតែសំណុំរឿងនោះមានភាពស្មុគស្មាញជាងនិងមានអ្នកពាក់ព័ន្ធច្រើនជាងការកំណត់រយៈពេលនឹងជាគោលការណ៍ច្បាប់គឺគេមិនកំណត់ទេដំណើរការនីតិវិធីមួយអាចយូរអាចឆាប់វាអាស្រ័យទៅលើភាពស្មុគស្មាញនៃសំណុំរឿងវាអាស្រ័យទៅលើធនធានដែលមានជាក់ស្ដែងនៅតាមតុលាការនោះគេកំណត់តែថេរវេលានៃការឃុំខ្លួនរបស់អសពទេអញ្ចឹងទេដំណាក់កាលនៃការសម្រេចសេចក្តីឬមួយយ៉ាងណានោះវាអាស្រ័យទៅតាមស្ថានភាពជាក់ស្ដែងនិងអាស្រ័យទៅតាមធនធាននិងពេលវេលាជាក់ស្ដែងតាមសាលាជំនះក្តីនីមួយៗទោះជាយ៉ាងណាមេធាវីការពីក្តីឲ្យលោកអាឡិចលោកសំចម្រើនថ្លែងថាសំណុំរឿងនេះមិនមានភាពស្មុគស្មាញនោះទេដូច្នេះតុលាការមិនគួរអូសបន្លាយសំណុំរឿងនេះមកដល់ពេលបច្ចុប្បន្នឡើយខណៈរូបលោកធ្លាប់ដាក់ពាក្យជំរុញរឿងនេះជាច្រើនដងរួចទៅហើយប៉ុន្តែគ្មានការឆ្លើយតបលោករំពឹងថាតាមរយៈអន្តរាគមន៍ពីក្រសួងយុតិធធម៌សំណុំរឿងនេះនឹងមានការវិវត្តទៅមុខដើម្បីឲ្យកូនក្តីរបស់លោកបានជ្រះស្រឡះពីការចោទប្រកាន់ទទួលបានការកត់ត្រាយ៉ាងប្រហែលជាពីទៅដល់នឹងពិសិដ្ឋមានតែនឹងច្បាប់អន្តរជាតិគឺកាត់អាញាដោយទៅពលរដ្ឋនយោបាយហ្នឹងគឺក៏និយាយចិត្តតែក្នុងច្បាប់យើងនិយាយថាកំណត់ប្រមាណខែប្រមាណថ្ងៃអត់មាននិយាយទេយើងត្រូវមួយយូរគឺគិតលើភាពប្រមាណនៃភាពចាំបាច់នៃរឿងក្តីនេះគឺថាមិនមែនជារឿងក្តីប្រមាណអញ្ចឹងរយៈពេលឆ្នាំយើងគិតថាយូរណាចំណែកប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតក៏បានជំរុញឲ្យតុលាការខេត្តកោះកុងពន្យល់នីតិវិធីក្នុងសំណុំរឿងរបស់លោកអាឡិចនេះដែរដើម្បីជំរះមន្ទិលរបស់អ្នកពាក់ព័ន្ធទោះបីជាថានៅក្នុងនីតិវិធីរបស់តុលាការមិនមានកំណត់ថេរវេលាឲ្យបានច្បាស់លាស់ក៏ដោយប៉ុន្តែវាពាក់ព័ន្ធជាមួយនឹងសិទ្ធិរបស់បុគ្គលអានឹងវាគួរតែពន្យល់នៃដំណើរការនីតិវិធីដើម្បីឲ្យដឹងសោកខ្មៅណាបើថាការជំនុំជម្រះទៅនឹងថារកឃើញថាមានទោសបើថាគ្មានគឺគ្មានទៅដើម្បីជម្រះនៅមន្ទិលសង្ស័យរបស់បុគ្គលមួយនោះបាទអង្គការមេដាធម្មជាតិត្រូវបានក្រសួងមហាផ្ទៃលើកឈ្មោះចេញពីបញ្ជីនៃអង្គការមិនមែនរដ្ឋាភិបាលកាលពីអំឡុងខែកញ្ញាឆ្នាំ2017កន្លងទៅពលគឺនៅតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីសកម្មជន2នាក់របស់អង្គការនេះត្រូវបានអាជ្ញាធរខេត្តកោះកុងចាប់ខ្លួនដាក់ពន្ធនាគារដោយសារតែបានចុះទៅស៊ើបអង្កេតរឿងការធ្វើអាជីវកម្មខ្សាច់របស់ក្រុមហ៊ុនលោកលីយ៉ុងផាត់ដែលជាអង្គការដ៏មានឥទ្ធិពលស្និទ្ធនឹងលោកហ៊ុនសែនអតីតសកម្មជនបរិស្ថាននៃអង្គការមេដាធម្មជាតិត្រូវបានអាជ្ញាធរខេត្តកោះកុងចាប់ខ្លួនដាក់ពន្ធនាគារជាបន្តបន្ទាប់ដោយសារតែពួកគេបានចេញមុខតស៊ូមតិប្រឆាំងនឹងការបូមខ្សាច់ដែលបានបង្កផលប៉ះពាល់ដល់បរិស្ថាននិងការរស់នៅរបស់ប្រជាពលរដ្ឋនៅតាមដងព្រែកនិងស្ទឹងនៃតំបន់មាត់សមុទ្រនៅក្នុងខេត្តកោះកុងសកម្មជន3នាក់ដំបូងដែលត្រូវបានចាប់ខ្លួនកាលពីអំឡុងឆ្នាំ2015នោះរួមមានយុវជនសាន់ម៉ាឡាត្រីសុវិជានិងស៊ីមសំណាងក្រោយមកមាន2នាក់ទៀតគឺយុវជនហ៊ុនវណ្ណៈនិងដឹមគុនឌីត្រូវបានចាប់ខ្លួននៅអំឡុងខែកញ្ញាឆ្នាំ2017សកម្មជន3នាក់ដំបូងត្រូវជាប់ពន្ធនាគារ18ខែនិងត្រូវពិន័យជាប្រាក់100លានរៀលឬប្រហែលនឹង$25,000ចំណែកសកម្មជន2នាក់បន្ទាប់ត្រូវកាត់ទោសឲ្យជាប់ពន្ធនាគារ1ឆ្នាំនិងពិន័យជាប្រាក់ម្នាក់1លានរៀលក៏ប៉ុន្តែពួកគេទាំងអស់សុទ្ធតែត្រូវបានព្យួរទោសក្រោយមានសាលក្រមពីតុលាការខេត្តកោះកុងបន្ទាប់ពីជាប់ពន្ធនាគារជាច្រើនខែរួចទៅហើយនោះលោកអាឡិចថ្លែងថាលោកចង់ឲ្យតុលាការបើកការជំនុំជម្រះករណីលោកនេះឲ្យបានឆាប់ដើម្បីឲ្យលោកមានឱកាសវិលត្រឡប់ទៅកម្ពុជាវិញដើម្បីតតាំងក្តីឬដើម្បីឲ្យលោកអាចរួចខ្លួនពីបទចោទបែបប្រឌិតនេះអាចផ្លូវទី1ខ្ញុំត្រឡប់ទៅប្រទេសកម្ពុជាដើម្បីសម្អាតនៅឈ្មោះខ្ញុំដើម្បីបន្តបេសកកម្មជួយប្រទេសជាតិឬក៏អាចមានផ្លូវទី2គឺគេមិនអនុញ្ញាតឲ្យខ្ញុំត្រឡប់ទៅវិញប៉ុន្តែគេអាចនឹងទម្លាក់ការចាប់ប្រកាន់ទៅលើខ្ញុំហើយខ្ញុំលែងជាមនុស្សដែលគេហៅថាជនត្រូវចោទឬក៏ជនជាប់ចោទទេ
លោកអាឡិចត្រូវបានអាជ្ញាធរនៃរបបក្រុងភ្នំពេញបណ្តេញចេញពីកម្ពុជាកាលពីចុងខែកុម្ភៈឆ្នាំ2015ដោយផ្អែកលើហេតុផលថាទិដ្ឋាការរបស់លោកផុតកំណត់គណៈបកសង្គ្រោះជាតិនិងអង្គការសង្គមស៊ីវិលជាច្រើននៅគ្រានោះបានស្វាស្វែងរកអន្តរាគមន៍ពីស្ថាប័នពាក់ព័ន្ធមួយចំនួនរួមទាំងព្រះមហាក្សត្រផងដើម្បីបន្តទិដ្ឋាការរបស់លោកអាឡិចដោយសារតែលោកជាសកម្មជនបរិស្ថានដ៏លេចធ្លោមួយរូបក្នុងកិច្ចការពារធនធានធម្មជាតិនៅតំបន់អារ៉ែងនៃខេត្តកោះកុងក៏ប៉ុន្តែកិច្ចខិតខំប្រឹងប្រែងទាំងនោះមិនទទួលបានជោគជ័យឡើយក្រោយពីត្រូវបានបណ្តេញចេញពីកម្ពុជាលោកអាឡិចក៏បានស្វាស្វែងតាមមធ្យោបាយជាច្រើនដើម្បីអាចត្រឡប់ទៅកម្ពុជាវិញបានប៉ុន្តែអាជ្ញាធររបបក្រុងភ្នំពេញបានបដិសេធត្បិតលោកត្រូវបានដាក់បញ្ចូលទៅក្នុងបញ្ជីខ្មៅនៃជនដែលមិនត្រូវអនុញ្ញាតឲ្យចូលទឹកដីកម្ពុជានោះឡើយចា៎នាងខ្ញុំសុជីវីអាស៊ីសេរីពីរដ្ឋធានី Washingtonជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានបញ្ចប់មេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនប្រាប់ដោយផ្ទាល់មាត់ទៅមេដឹកនាំវៀតណាមថាកម្ពុជាមិនអនុញ្ញាតឲ្យមានកងទ័ពបរទេសនៅក្នុងទឹកដីរបស់ខ្លួនឡើយលោកបន្ទោសថាព័ត៌មានស្ដីពីមូលដ្ឋានកងទ័ពបរទេសនៅកម្ពុជាគឺជាព័ត៌មានคล้ายសាលាដំបងក្រុងភ្នំពេញកាលពីព្រឹកថ្ងៃទី7ខែធ្នូម្សិលមិញបានបើកសវនកម្មលើសំណុំរឿងមេសហជីព6នាក់ប៉ុន្តែការជំនុំជម្រះនោះគឺគ្មានវត្តមានមេសហជីពចូលរួមទេមានតែមេធាវីតំណាងចូលរួមប៉ុណ្ណោះចាត់ទោះបីជាគ្មានវត្តមាននៅតុលាការក្តីក៏មេសហជីពមួយចំនួនយល់ថាតុលាការក្រុងភ្នំពេញនឹងផ្ដល់យុត្តិធម៌ដល់ពួកគេប្រធានចលនាសង្គ្រោះជាតិនៅប្រទេសជប៉ុនលោកហៃវ៉ាណាឲ្យដឹងថាកំពុងតែរៀបចំសំណុំរឿងដើម្បីដាក់បណ្ដឹងប្រឆាំងអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរលោកហៃវ៉ាណាមានប្រសាសន៍ថាលោកកំពុងធ្វើការជាមួយមេធាវីដើម្បីរៀបចំពាក្យបណ្ដឹងស្របគ្នានេះលោកក៏បានជជែកនឹងសាក្សីដែលដឹងឮរឿងនេះដែរកាលពីដើមខែតុលាមានខ្សែអាប់សម្លេងមួយមានរយៈពេលជាង1នាទីបានបែកធ្លាយនឹងត្រូវបណ្ដាញសង្គម Facebook ចែកចាយព្រោះព្រាតដែលគេសង្ស័យថាជាសម្លេងរបស់អ្នកនាំពាក្យក្រសួងការងារលោកហេងសួរនិយាយពីការរៀបចំផែនការជួលក្រុមជនពាលឲ្យបង្កអំពើហិង្សានិងបង្កើតជាព្រឹត្តិការណ៍គ្រោះថ្នាក់ចរាចរណ៍ជាដើមដើម្បីធ្វើបាបក្រុមប្រឆាំងនៅក្រៅប្រទេសនិងនៅក្នុងប្រទេសកម្ពុជាក្នុងពេលរៀបចំសំណុំរឿងនេះលោកហៃវ៉ាណាក៏នៅតែបន្តប្រមូលថវិកាជំនួយពីបណ្ដាសប្បុរសជនដើម្បីយកថវិកានោះទៅដំណើរការបណ្ដឹងនៅតុលាការអ្នកបរិយាកីឡាដែលក្រាញននៀលរស់នៅអគារចាស់មានគ្រួសារមួយចំនួនព្រមទទួលសំណងពីសាលាក្រុងភ្នំពេញខណៈគ្រួសារមួយចំនួនទៀតនៅទាមទាររស់នៅអគារថ្មីឬទឹកប្រាក់នៅក្នុងតម្លៃដែលពួកគេអាចទៅរកទិញផ្ទះរស់នៅបានអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សស្នើសាលាក្រុងភ្នំពេញបន្តដោះស្រាយឲ្យអ្នកបរិយាកីឡាដែលនៅសេសសល់ដោយសន្តិវិធីនិងអាចទទួលយកបានពីគ្រប់ភាគីអ្នកខ្លំមើលផែនការអភិវឌ្ឍសង្គមនិងប្រជាពលរដ្ឋរស់នៅក្នុងខេត្តព្រះសីហនុសាទរចំពោះសកម្មភាពការងាររបស់មន្ត្រីជំនាញកម្មគនត្រូលដែលបានបង្កើនសកម្មភាពចុះពិនិត្យគុណភាពទំនិញនិងចំណីអាហារគ្រប់ប្រភេទនៅតាមទីផ្សារនានាដើម្បីជួយថែរក្សាសុខភាពពលរដ្ឋក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងស្ថាប័នដៃគូជាច្រើនទៀតរៀបចំពិព័រណ៍សៀវភៅកម្ពុជាលើកទី7ក្រោមប្រធានបទសៀវភៅរស់ចំណេះរីកពិព័រណ៍សៀវភៅលើកទី7នេះធ្វើឡើងរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែធ្នូនេះនៅបណ្ណាល័យជាតិក្នុងរាជធានីភ្នំពេញថ្លែងក្នុងពិធីបើកពិព័រណ៍សៀវភៅកម្ពុជារដ្ឋមន្ត្រីក្រសួងវប្បធម៌វិចិត្រសិល្បៈអ្នកស្រីភឿងសកូណាថ្លែងថាពិព័រណ៍នេះគឺជាការខិតខំរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈរួមជាមួយនឹងស្ថាប័នជាច្រើនទៀតដើម្បីលើកកម្ពស់ក្មេងៗជំនាន់ក្រោយឲ្យមានទម្លាប់នៅក្នុងការអាននិងពង្រីកចំណេះដឹងរបស់ខ្លួន
អ្នកស្រីភឿងសាកូណាបន្ថែមថាឪពុកម្ដាយគួរចាប់ផ្ដើមអានសៀវភៅដើម្បីជាការត្រួសត្រាយផ្លូវដល់កូនៗរបស់ខ្លួននៅក្នុងការចាប់ផ្ដើមបណ្ដុះទម្លាប់នៃការអានពិព័រណ៍សៀវភៅដែលរៀបចំឡើងជារៀងរាល់ឆ្នាំចាប់តាំងពីឆ្នាំ2011មកនេះធ្វើឡើងដើម្បីលើកកម្ពស់ការយល់ដឹងអំពីសៀវភៅដែលមានជាភាសាខ្មែរឬជាភាសាដទៃទៀតជាពិសេសគឺសៀវភៅអំពីកម្ពុជានិងសៀវភៅកុមារពិព័រណ៍សៀវភៅនេះរៀបចំឡើងដើម្បីគាំទ្រទៅដល់អ្នកនិពន្ធខ្មែរវិស័យឧស្សាហកម្មបោះពុម្ពនៅកម្ពុជាជំរុញចំណង់ចំណូលចិត្តរបស់យុវជនជំនាន់ក្រោយៗឲ្យស្រឡាញ់ការនិពន្ធព្រមទាំងបណ្ដុះទម្លាប់នៃការអានផងដែរកាលពីឆ្នាំ2011ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានរៀបចំពិព័រណ៍សៀវភៅជាលើកទី1ក្រោមប្រធានបទរួមគ្នាអានដើម្បីអភិវឌ្ឍដែលមានអ្នកចូលរួមប្រមាណ 1000 នាក់ដោយឡែកពិព័រណ៍សៀវភៅលើកទី7នៅក្នុងឆ្នាំ2018នេះទំព័រ Facebook របស់ពិព័រណ៍សៀវភៅអះអាងថាអាចនឹងមានអ្នកចូលរួមប្រមាណ 10000 នាក់សិស្សសាលារាជធានីភ្នំពេញប្រកាសជ្រើសរើសបុគ្គលិកចំនួនជាង 5000 នាក់ដើម្បីបំពេញការងាររយៈពេលខ្លីសម្រាប់អនុវត្តការងារជំរឿនប្រជាពលរដ្ឋនៅរាជធានីភ្នំពេញស្របពេលនឹងកំណើនប្រជាពលរដ្ឋមានការកើនឡើងសេចក្តីប្រកាសរបស់សាលារាជធានីភ្នំពេញកាលពីថ្ងៃទី5ខែធ្នូដែលអាស៊ីសេរីទើបទទួលបានបញ្ជាក់ថាប្រជាពលរដ្ឋទាំងពីរភេទដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅចាប់ពីមន្ត្រីរាជការបុគ្គលិកតាមស្ថាប័ននានាសិស្សនិស្សិតអាចដាក់ពាក្យដើម្បីចូលរួមបម្រើការងារនេះក៏ប៉ុន្តែពួកគេត្រូវចូលរួមវគ្គបណ្ដុះបណ្ដាលដែលមានរយៈពេល4ថ្ងៃមន្ត្រីដែលត្រូវបានជ្រើសរើសត្រូវបំពេញការងារដើរធ្វើជំរឿនប្រជាពលរដ្ឋចំនួន14ថ្ងៃនៅក្នុងរាជធានីភ្នំពេញមន្ត្រីដែលត្រូវបានជ្រើសរើសសម្រាប់អនុវត្តការងារជំរឿននេះត្រូវចែកចេញជា3ប្រភេទដែលរួមមានមន្ត្រីត្រួតពិនិត្យចំនួន996នាក់មន្ត្រីសម្ភារចំនួនជិត3000នាក់និងមន្ត្រីបម្រុងចំនួន80នាក់បេក្ខជនអាចដាក់ពាក្យចូលបម្រើការងារនៅសាលាខណ្ឌទាំង12ក្នុងរាជធានីភ្នំពេញចាប់ពីថ្ងៃទី6ខែធ្នូរហូតដល់ថ្ងៃឈប់ទទួលពាក្យគឺថ្ងៃទី31ខែធ្នូតួលេខក្រសួងទេសចរចេញកាលពីឆ្នាំ2012បានឲ្យដឹងថានៅទីក្រុងភ្នំពេញមានប្រជាពលរដ្ឋប្រមាណជាង 1.5 នាក់ដែលកំពុងរស់នៅលើផ្ទៃដីសរុបជាង262គីឡូម៉ែត្រការ៉េបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះជាខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទវ៉ែនសុមេតនេះខ្ញុំសុជីវីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចាសសូមជម្រាបលា